Hello dear everybody, welcome again to Learn English with Srey. In this video, we are going to continue our English grammar that we focus on part of speech. Okay, let's get started. មកស្កាននៅចរន្តពោលសារជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងដែលនិយាយអំពី part of speech ហើយនៅក្នុងវីដេអូនេះយើងនឹងសិក្សាមេរៀនទី2 Unit 2 The proper nouns មុននឹងចូលដល់ proper noun យើងសូមរំលឹកមេរៀនទី1យើងបានរៀនពី The common noun The common noun គឺជានាមសាធារមានន័យថានាមដែលគេនិយាយសំដៅទៅដល់មនុស្សសត្វវត្ថុទីកន្លែងទូទៅមិនជាក់លាក់ណាមួយនឹងជា common noun នៅក្នុងវីដេអូឬក៏មេរៀនទី2នេះគឺយើងនិយាយពី the proper nouns មានន័យថានាមអីគេដែលយើងបានបកប្រែគឺនាមអសាធារកាលណាបើយើងឃើញអហើយគឺមិនហ្នឹងគឺមិនទូទៅមិនចំពោះរបស់មិនគឺថាប្រើបានតែមួយណាវាចំពោះអូខេតាចឹងមកឲ្យខាត់ពេលយូរយើងចូលទៅដល់មេរៀនតែម្ដងចឹងយើងមើល unit 2 the proper nouns យើងប្រែថានាមអសាធារឬក៏អសាធារណនាមអញ្ចឹងយើងចង់ដឹងនិយមន័យរបស់វាជាភាសាអង់គ្លេសយើងអានមើលសិន definition នេះ definition ថា a proper noun is a particular name used for individual person place or organization spelled with an initial capital letter. Proper means of one own. ចឹងមានន័យថាម៉េចយើងមើលនិយមន័យជាភាសាខ្មែរនិយមន័យនាមអសាធារគឺជាឈ្មោះជាក់លាក់ particular name នឹង name យើងអាន name មិនអាន name ទេបើយើងអានទូទៅដែលយើងនិយមអានយើងអាន name ប៉ុន្តែ pronoun វាគឺ name សំឡេងខ្លីអញ្ចឹង particular name ហ្នឹងមានន័យថាជាឈ្មោះជាក់លាក់ used នេះមានន័យថាម៉េចដែលត្រូវបានគេប្រើប្រាស់សម្រាប់មនុស្សម្នាក់ for individual ហ្នឹងសម្រាប់មនុស្សម្នាក់កន្លែងមួយអង្គការឬក៏អង្គភាពអាកន្លែង organize នេះយើងអាចប្រែថាអង្គការឬក៏អង្គភាពមួយរួចហើយគេថាម៉េចដែលត្រូវប្រកប spell with ដែលត្រូវប្រកបជាមួយឬក៏ដោយ with នេះរៀងប្រែថាដោយក៏បានដែរដែលត្រូវប្រកបជាមួយឬក៏ដោយអក្សរធំខាងដើមនេះ initial capital letter ហ្នឹងគឺអក្សរធំនៅខាងដើមដូចឈ្មោះរបស់យើងអញ្ចឹងដូចថាខ្ញុំកាលណាអាត្មាភាពឈ្មោះស្រីអញ្ចឹងនៅក្នុងហ្នឹងយើងត្រូវសរសេរ S ហ្នឹងធំមានអក្សរតូចទេព្រោះវាជា proper noun អញ្ចឹងហ៎អូខេហើយមកទៀតគេថាម៉េច proper means of one own អក្សរធារហ្នឹងមានន័យថាម៉េចគឺជាកម្មសិទ្ធិរបស់បុគ្គលម្នាក់មានន័យថាកាលណាបើយើងសំដៅលើ proper របស់នោះគឺសម្រាប់តែបុគ្គលម្នាក់ទេដែលយើងអាចប្រើការបានក្រៅពីហ្នឹងគឺមិនមែនជា proper ទេវាជាទូទៅហើយអញ្ចឹងឈ្មោះយើងខេត្តយើងប្រទេសយើងនឹងសិតតែជាគេហៅថា proper noun ទាំងអស់អូខេឧទាហរណ៍ថាយើងនិយាយ Cambodia កាលណាបើ Cambodia សំដៅលើប្រទេសអញ្ចឹងប្រទេសនោះគេហៅថា proper nouns ឧទាហរណ៍ថាភ្នំពេញគេហៅថារាជធានីអញ្ចឹងវាជាក់លាក់ភ្នំពេញមានឈ្មោះជាក់លាក់អញ្ចឹងយើងមិនអាចចាត់ទុកវាជា common ទេយើងចាត់ទុកវាជា proper noun អូខេណាចាំមានន័យបែបហ្នឹងមានន័យថាជារបស់បុគ្គលជាកម្មសិទ្ធិរបស់បុគ្គលណាម្នាក់ឬក៏របស់អីមួយអញ្ចឹងគេហៅថា of one own អូខេតោះអញ្ចឹងកាលណាបើយើងសំដៅលើបុគ្គលជាក់លាក់ទីកន្លែងជាក់លាក់សត្វជាក់លាក់មនុស្សជាក់លាក់ឬក៏ organization ជាក់លាក់យើងឲ្យឈ្មោះវាថា proper noun ហើយកាលណាបើយើងសរសេរដោយអក្សរធំខាងដើមអូខេណាតោះចាំយើងមើលឧទាហរណ៍ examples number 1ភ្នំពេញយើងអានភ្នំពេញណាបើយើងជនជាតិទេយើងខ្មែរយើងអានភ្នំពេញមកបើជនជាតិគាត់និយាយអត់ច្បាស់យើងអានភ្នំផែនអញ្ចឹងទៅអូខេណាតែអ្នកខ្លះក៏នៅតែប្រកាន់បែបជនជាតិដែរអាហ្នឹងមិនមែនជាបញ្ហាទេហ្នឹងជាចំណូលចិត្តរបស់យើងអញ្ចឹងខ្ញុំកាលណាអាត្មាភាពអានភ្នំពេញអញ្ចឹងមកច្បាស់ភាសាខ្មែរភ្នំពេញ is the capital of Cambodia អញ្ចឹងនៅក្នុងហ្នឹងមកប្រយោគនេះយើងមើលតានាមណាខ្លះដែលជា proper noun យើងមាននាម2ទី1ភ្នំពេញយើងដឹងជាទូទៅហើយជារាជធានីរបស់ប្រជាណាចក្ររបស់យើងអញ្ចឹងកាលណាបើវាចេញឈ្មោះជាក់លាក់អញ្ចឹងយើងឲ្យឈ្មោះវាថាជា proper noun Cambodia សំដៅលើអីលើប្រទេស
ចឹងប្រទេសទូទៅប៉ុន្តែបើដាក់ Cambodia មកវាលេងទូទៅហើយវាជាក់លាក់ចំពោះប្រទេសណាមួយចឹងនេះវាជាក់លាក់ចំពោះកម្ពុជាយើងមិនចឹងទេអញ្ចឹងកម្ពុជាគឺជា proper noun អញ្ចឹងភ្នំពេញ is the capital of Cambodia ព្រះរាជាណាចក្រឬក៏ភ្នំពេញជារាជធានីរបស់កម្ពុជាអូខេអញ្ចឹងនៅក្នុងហ្នឹងមានពាក្យពីរដែលជា proper ទី1ភ្នំពេញទី2គឺកម្ពុជា Number 2 she is living in Battambang province she is living in Battambang province អូខេអញ្ចឹងនៅក្នុងប្រយោគនេះមាន clear មួយដែលយើងចង់ឲ្យវាជា proper noun ទី1គឺបាត់ដំបងហើយ province អញ្ចឹងបើយើងទាញទាំងពីរក៏បានដែរប៉ុន្តែដោយច្រើនយើងទាញតែមួយបានហើយគឺបាត់ដំបងបើយើងដាក់ she is living in បាត់ដំបងក៏បានដែរយើងមិនបាច់ដាក់ដល់ province ទេព្រោះយើងដឹងហើយថាបាត់ដំបងហ្នឹងជាអីជាខេត្តមិនអញ្ចឹងហ៎អញ្ចឹងយើងដាក់ខេត្តទៅទេក៏បានយើងដាក់ province ចូលមកទៀតក៏បានដែរហើយយើងបើយើងចង់ទាញយើងទាញតែមួយក៏បានទាញទាំងពីរក៏បានដែរព្រោះខេត្តបាត់ដំបងអញ្ចឹងខេត្តបាត់ដំបងវាលេងទូទៅហើយវាជា proper noun របស់ខេត្តមួយអូខេនាងកំពុងរស់នៅក្នុងខេត្តបាត់ដំបង number 3 UNESCO inscribe នេះគេ inscribe ណាព្រះវិហារ temple in the World Heritage List UNESCO inscribed ព្រះវិហារ temple in the World Heritage List អញ្ចឹងយើងមើលយើងប្រែសិនអង្គការនេះ organization យើងអាចប្រែទៅអង្គការឬក៏អង្គភាពប៉ុន្តែកន្លែងនេះសំដៅលើ UNESCO គឺអង្គការអញ្ចឹងអង្គការ UNESCO បានចុះបញ្ជី inscribe ហ្នឹងគឺចុះបញ្ជីប្រាសាទព្រះវិហារអញ្ចឹងនៅក្នុងនេះយើងមានពាក្យពីរដែលយើងសរសេរទី1ព្រះវិហារនិង temple អញ្ចឹងកន្លែងនេះយើងសរសេរជាប់គ្នាដោយសារតែវាសំដៅលើប្រាសាទអញ្ចឹងប្រាសាទយើងដាក់អញ្ចឹងមកអញ្ចឹងយើងដាក់ព្រះវិហារចូលមកអូខេអញ្ចឹងកន្លែងនេះព្រះវិហារ temple ហ្នឹងយើងឲ្យវាជា common noun ហើយ UNESCO ក៏ដូចគ្នាដែរ UNESCO យើងឲ្យជា common noun វាជាវាជា proper noun និយាយច្រឡំអញ្ចឹងใน UNESCO នេះជាអង្គការប៉ុន្តែអង្គការវាមានឈ្មោះគេជាក់លាក់អញ្ចឹងអង្គការឈ្មោះជាក់លាក់អញ្ចឹងហៅថា proper noun ហើយប្រាសាទព្រះវិហារជាប្រាសាទមួយមានឈ្មោះជាក់លាក់ដែរអញ្ចឹងយើងឲ្យឈ្មោះវាថាជា proper noun ដែរអញ្ចឹងអង្គការ UNESCO បានចុះបញ្ជីប្រាសាទព្រះវិហារក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនេះអាកន្លែង in the World Heritage List ហ្នឹងគឺបញ្ជីបេតិកភណ្ឌពិភពលោកអូខេណាយើងស្គាល់ហើយចុះនៅថ្ងៃណានឹងយើងទៅមើលទៅបត់បងព្រះសុវត្ថិគាត់ស្លំបងព្រះសុវត្ថិបងខេមរៈស្រីមុនគាត់ច្រៀងនៅឆ្នាំ2000ប្រហែល2008 2007ភ្លេចបាត់ហើយតើតើជាមួយនឹងប្រាសាទព្រះវិហារណាអូខេតា number 4 I have never seen Mr. Smith recently I have never seen Mr. Smith recently ចឹងកន្លែងនេះយើងប្រែតែម៉េចខ្ញុំមិនដែល have never seen never ហ្នឹងនៃបដិសេធខ្ញុំមិនដែលបានជួប seen កន្លែងហ្នឹងគឺមកពាក្យ see យើងប្រែតែឃើញធម្មតាប៉ុន្តែកន្លែងនេះយើងប្រែតែជួបខ្ញុំមិនដែលបានជួបលោក Smith ទេថ្មីនេះចេញនៅកន្លែងនេះភ្លេចដាក់ highlight ប្រកេនជូនចាំបើ Smith កន្លែងហ្នឹងជាឈ្មោះឃើញអត់កាលណាបើវាជាឈ្មោះអញ្ចឹងជា proper noun អញ្ចឹងយើងត្រូវសរសេរអក្សរដើមធំនេះអក្សរដើមធំតែមួយទេវាខុសប្លែកពីអីដូចខុសប្លែកពីនាមគេហៅថានេះហ៎ឡាតាំងបើឡាតាំងយើងអាចសរសេរធំទាំងអស់ដល់ពេលនេះយើងជានាមអញ្ចឹងយើងអាចសរសេរតែធំតែមួយក៏បានដែរយើងអាចសម្គាល់បានហើយកាលណាបើយើងនៅក្នុងកាសែតនៅក្នុងទស្សនាវដ្តីនៅក្នុងមេរៀនអីបើឃើញអក្សរធំអញ្ចឹងយើងកុំព្យាយាមប្រែវាអីយើងប្រែអញ្ចឹងបណ្ដោយទៅឧទាហរណ៍ថា Smith អញ្ចឹង Mr. Smith ហ្នឹងឯងដល់ពេល World Heritage ហ្នឹងយើងប្រែក៏បានមិនប្រែក៏បានដែរយើងអត់បញ្ហាទេអាហ្នឹងពាក្យខ្លះយើងអាចប្រែចេញកន្លែងខ្លះយើងអាចប្រែមិនចេញទេព្រោះវាជាឈ្មោះខ្លះប្រែបានឈ្មោះខ្លះប្រែអត់ចេញទេអូខេអញ្ចឹងណាតែកន្លែងនេះយើងដាក់ Smith ពណ៌ខ្មៅក៏បាន highlight ខ្លួនឯងមកគូបន្ទាត់ពីក្រោមថែមទៀតអញ្ចឹង Mr. Smith សំដៅលើឈ្មោះរបស់បុគ្គលម្នាក់អញ្ចឹងវាជា proper noun the last one Rocky is an obedient dog Rocky is an obedient dog អញ្ចឹង Rocky យើងគាត់ជាដឹងណា Rocky សំដៅលើអីគឺសំដៅលើ dog នេះយើងមើលពាក្យ dog ជា animal កាលណាបើវាជា animal ហើយវាចេញ
dog ដែរប៉ុន្តែវានៅជាសាធារណៈនៅឡើយទេវាអត់ទាន់ជាក់លាក់ទេអញ្ចឹងកន្លែងនេះគេដាក់ឈ្មោះអញ្ចឹង dog ហ្នឹងវាលេងទូទៅទៀតហើយវាជា dog វាមានឈ្មោះរបស់វាគឺ Rocky អញ្ចឹង Rocky សំដៅលើឆ្កែអញ្ចឹងឆ្កែ Rocky ជាឈ្មោះរបស់វាគឺ Rocky អញ្ចឹង Rocky ជា common noun sorry ទៀតច្រឡំជឿណាអញ្ចឹង Rocky ហ្នឹងវាជា proper noun វាជាឈ្មោះរបស់ឆ្កែជាក់លាក់អូខេអញ្ចឹង Rocky គឺជាឆ្កែដែលចេះស្ដាប់បង្គាប់អាកន្លែង obedient dog ហ្នឹងឆ្កែដែលចេះស្ដាប់បង្គាប់យើងឲ្យវាឈរឲ្យវាដេកឲ្យវាលោតអីចឹងទៅអាហ្នឹងគេហៅថា obedient dog បើចង់ដាក់ son កន្លែងនេះមក he is an obedient son យើងដាក់ son daughter child អីចឹងទៅអញ្ចឹង obedient ហ្នឹងខ្ញុំប្រែថាស្ដាប់បង្គាប់អូខេតាអញ្ចឹងនៅក្នុងមេរៀនទី2នេះគឺតែប៉ុណ្្នឹងដែលយើងនិយាយអំពី proper noun យើងចំណាំថា proper noun ជាកម្មសិទ្ធិរបស់បុគ្គលម្នាក់ឬក៏បុគ្គលទីកន្លែងមួយអង្គការឬក៏អង្គភាពឬក៏មនុស្សសត្វអីចឹងទៅអញ្ចឹងរបស់ណាដែលគេជាកម្មសិទ្ធិអញ្ចឹងដែលចំពោះគេហៅថា particular name ហ្នឹងនាមជាក់លាក់អញ្ចឹងយើងឲ្យឈ្មោះវាថាជា proper noun ហើយឈ្មោះណាដែលគេនិយាយទូទៅសំដៅដល់ទូទៅអាហ្នឹងយើងហៅថា common noun អូខេហើយមួយទៀតកាលណាបើយើងឲ្យវាជា proper noun អក្សរដើមវាគឺត្រូវតែជាអក្សរធំនេះធំនេះក៏ធំ Cambodia ក៏ធំ UNESCO ក៏ធំបាត់ដំបង Province ក៏ធំព្រះវិហារក៏ធំហើយនឹង Mr. Smith នេះឈ្មោះនេះក៏អក្សរធំអក្សរ S ហ្នឹងធំដែរហើយ Rocky ដូចគ្នាអញ្ចឹង Rocky ក៏ជាឈ្មោះវាអញ្ចឹងយើងដាក់អក្សរធំមកដើមមកអូខេណាអញ្ចឹងគេហៅថានេះ with initial ហ្នឹងខ្ញុំប្រែថាដើមអក្សរខាងដើមណា capital ហ្នឹងអក្សរធំនេះ capital letter ហ្នឹងសំដៅលើអក្សរធំខាងដើមមកតួនេះមកតួខាងនេះអូខេអញ្ចឹងមេរៀនយើងចប់តែប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នាដែលសិក្សាថ្មីថ្មោងអាចទទួលយកបានហើយនឹងតាមទាន់យ៉ាងណាអាចមានចម្ងល់អាចទម្លាក់នៅក្នុង comment section មកមានកន្លែងណាឆ្ងល់ខ្ញុំកណ្ណាអាត្មាភាពនឹងបកស្រាយប្រកេនជូនបើចេះបើមិនចេះទេនឹងសូមធ្វើការស្រាវជ្រាវបន្ថែមទៀត Okay, thank you everyone for watching my video. I hope you like it and I hope you understand it. If you liked, don't forget to subscribe to my channel and ring the bell to get the future video from my uploading. And hope to see you back again very soon. Goodbye.